រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Aerogol ជម្រើសកាន់តែប្រសើរ Aerogol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Island ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Mr. Potato រសជាតិនៃភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិតតឡាមកានកម្មវិធី Erego Family Challenge ចា៎នេះចូលដល់ការប្រកួតប្រជែងនៅក្នុងហ្គេមទី3នៃកម្មវិធី Erego Family Challenge របស់គេចា៎បន្ទុកនាំមុខនៅតែរក្សាដោយក្រុមប៉ក្រហមដដែលក្រុមប៉សអត់ទាន់រក្សាតំណែងលុយទេរក្សាតំណែងសូនរៀលដដែលធម្មតាជីជីអងសង្ឃឹមហើយខ្ញុំជីតលីងមកចាំលេងហ្គេមទី3បងខ្ញុំនៅសល់នេះខ្ញុំសល់សល់បងស្រីសល់បងស្រីចាសង្គ្រោះក្រុមយើងតាសង្គ្រោះក្រុមយើងយើងត្រូវតែឈ្នះអូខេអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនេះកម្មវិធីផ្ដាច់មុខដោយអេរ៉ាហ្គោលចាទឹកសណ្ដែកធម្មជាតិអេរ៉ាហ្គោលចាគឺជាផលិតផលដែលមានគុណភាពខ្ពស់ពីសង្ហបុរីចាឥឡូវនេះយើងចូលដល់ការលេងនៃហ្គេមទី3ចាសូមអញ្ជើញទទួលទស្សនាពីលក្ខន្តិកៈទាំងអស់គ្នាចាសូមអញ្ជើញរាវកាក្នុងអង្គទាំងបេក្ខជនត្រូវលេងតំណាងគ្នាក្នុងវិញ្ញាសានេះបេក្ខជនត្រូវរាវយកកាក្នុងអង្គទាំងដែលបានដាក់បន្លំជាមួយនឹងថ្មនិងកំទេចកំទីផ្សេងទៀតរួចយកតំណាងនៅទីតាំងម្ខាងទៀតលក្ខណ្ឌបេក្ខជនអនុញ្ញាតឲ្យរាវយកកាក់ដោយប្រើដៃម្ខាងតែប៉ុណ្ណោះបេក្ខជនតម្រូវយកបានម្ដងមួយកាក់តែប៉ុណ្ណោះក្នុងរយៈពេល2នាទីបេក្ខជនណាអាចយកកាក់បានច្រើនជាងចាត់ទុកជាអ្នកឈ្នះចាអរគុណលោកអ្នកនាងដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធី Erego Family Challenge របស់យើងបន្ទាប់ពីឃើញពីលក្ខន្តិកៈហើយមានផលវិបាកទៀតហើយសំខាន់តែជាសូមជើញតាមពីក្រុមបងប្អូនបាយបាយមួយចាប់ដើមយកបានម្ដងមួយណាអូខេបងបងមួយអូខេไปเอาไปเอาไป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 ไ
បាទរីឯវិញ្ញាសាឯនេះវិញគឺជាការរាវរកកប៉ណ្ណគ្នាគឺជាការបញ្ចេញរវាងក្រុមអៅក្រហមនិងក្រុមអៅសតែម្ដងអ្នកដែលរកកបានច្រើនគឺទទួលបានពិន្ទុច្រើនតាមនោះដែរនៅក្នុងអាងកញ្ចក់នេះផងដែរក្រៅតែពីកាក់គឺមានសត្វអសេរពិសផ្សេងផ្សេងដូចជាខ្ទួយដូចជាក្អែបដូចជាក្រពើជាដើមអោះខ្ញុំនិយាយច្រឡំទេគឺមានតែក្របឃ្លីតែប៉ុណ្ណោះគឺដាក់ប្រឡំជាមួយនឹងកាក់ហើយប្រហែលជាគេដាក់តកដល់ពេលតែជាក់ដៃថែមទៀតពីព្រោះថាយើងឃើញក្រុមនីមួយនីមួយហើយអ្នកជំនួយមកជួយរៀបរកកាក់ផងដែរចាយើងនឹងធ្វើការស្រុកបន្ទុទាំងពីរក្រុមប្រើក្រុមជំនួយទាំងពីរក្រុមក្នុងរយៈពេល2នាទីចាបន្ទុយើងប្រកាត់គ្នាតែម្ដងប៉ុន្តែដៃខាត្រូវតែមានអ្នកឈ្នះចាដូច្នេះមុននឹងខ្ញុំប្រកាសលទ្ធផលថាតើក្រុមណាបានចំនួនប្រមាណយើងសូមធ្វើការកាត់ពិន្ទុមុនគេគឺកាត់មួយពិន្ទុចាញ់ស្មើគ្នាគ្រាប់ចំក្រោយចាដោយសារយើងអស់ម៉ោងហើយបានយើងបានយកទៅដាក់អញ្ចឹងខ្ញុំសូមកាត់ចោលតែម្ដងដូច្នេះយើងសរុបលទ្ធផលក្រុមពណ៌ក្រហមគឺបានចំនួន20ពិន្ទុហើយឯក្រុមពណ៌សគឺបានចំនួន21ពិន្ទុហើយមិនស្ងាត់ណាប្រកាសហើយយកកាត់អីទៀតហើយឈ្នះហើយអបអរអត់ទៅប្រកាសថាលុយផងហ្នឹងឈ្នះហើយដូច្នេះអត់សូវតន់ជឿគាត់អត់សូវជឿយើងរកឃើញអ្នកដែលបានទទួលថាប្រកាស500,000រៀលនៅក្នុងវិញ្ញាសាទី3បានទៅលើក្រុមពណ៌សក្រុមពណ៌ក្រហមនៅក្នុងវគ្គនេះគឺបានចំនួន0រៀលអត់អីទេក្រុមពណ៌សយើងឲ្យក្រុមពណ៌ក្រហមយើងឲ្យគេ500,000ទៅណាចាព្រោះឲ្យយើងបានមកលៀនហ្នឹងចាអឺ500,000មានទឹកមាត់លេបណាយើងនឹងចូលដល់វិញ្ញាសាទី4បន្តទៀតនៅក្នុងវគ្គក្រោយថាតើក្រុមពណ៌សជាអ្នករក្សាតំណែងឈ្នះឬមួយក៏ក្រុមពណ៌ក្រហមត្រាប់ចូលទៅជាមួយនៅក្នុងវគ្គក្រោយអាចស្ដាប់បានទេ